បាទរីរីស្វាគមន៍មកកាន់មេរៀនរបស់យើងបន្តទៀតខាងនេះខ្ញុំសូមលើកយកចំណុចមេរៀនមួយទាក់ទងជាមួយនឹងវេយ្យាករណ៍បាទស្ថិតនៅក្នុងសៀវភៅភាសាខ្មែរថ្នាក់ទី10បាទហើយសង្ឃឹមថាបងប្អូននឹងខិតខំតាមដាននិងប្រឹងប្រែងរៀនសូត្របន្ថែមទៀតនៅផ្ទះអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញអំពីមេរៀនមួយគឺចំណងធ្នាក់និងចំណងឈ្នាប់បាទមុនចូលដល់ខ្លឹមសារមេរៀនទំនុកខ្ញុំសូមលើកយកមន័យនេះសិនធ្នាក់គឺជាពាក្យចំណងសម្រាប់ប្រើក្នុងកន្សោមពាក្យឬឃ្លាដើម្បីបង្កើតកន្សោមមានធ្នាក់នៅក្នុងលបាស់អញ្ចឹងតាមរយៈឯកសារយើងមានឧទាហរណ៍4ដែរ1ខ្ញុំទៅរៀនដើម្បីអនាគតភ្លឺស្វាងតាមរយៈឧទាហរណ៍ទី1យើងឃើញមានពាក្យដើម្បីអញ្ចឹងដើម្បីនេះគឺជាធ្នាក់បាទដើម្បីអនាគតភ្លឺស្វាងជាកន្សោមមានធ្នាក់ឧទាហរណ៍ទី2កិច្ចការនេះសម្រាប់លើលោកពូនៅក្នុងរបស់ទី2នេះពាក្យលើជាធ្នាក់អញ្ចឹងលើលោកពូជាកន្សោមមានធ្នាក់នៅក្នុងឧទាហរណ៍ទី3គាត់ឈប់ជក់បារីព្រោះខ្លាចកើតជំងឺសួតក្នុងរបស់ទី3នេះយើងឃើញមានពាក្យព្រោះអញ្ចឹងព្រោះជាធ្នាក់ព្រោះខ្លាចជំងឺសួតជាកន្សោមមានធ្នាក់ឧទាហរណ៍ទី4ស្រែរបស់ជីតាខ្ញុំឆ្នាំនេះទទួលបានផលច្រើនណាស់អញ្ចឹងពាក្យរបស់ពាក្យរបស់ជាធ្នាក់ដែររបស់ជីតាខ្ញុំឆ្នាំនេះទទួលបានផលច្រើនណាស់គឺជាកន្សោមមានធ្នាក់របស់ទាំង4ខាងលើនេះបញ្ជាក់ថានៅក្នុងរបស់ចាស់ពីធ្នាក់ទៅគឺគេហៅថាកន្សោមមានធ្នាក់បាទអញ្ចឹងខ្ញុំសូមសង្កត់ធ្វើសញ្ញោគញោមន័យទាំងមូលតែម្ដងធ្នាក់គឺជាពាក្យចំណងសម្រាប់ប្រើក្នុងកន្សោមពាក្យឬឃ្លាដើម្បីបង្កើតកន្សោមមានធ្នាក់នៅក្នុងរបស់ចំណងធ្នាក់មានច្រើនដូចជាក្នុងក្រៅលើក្រោមចំពោះជាមួយដើម្បីដោយត្រង់នៅនៃពីព្រោះអំពីខាងចិត្តក្បែរក្រោយមុខដល់អញ្ចឹងយើងចូលដល់ចំណុចទី2គឺចំណងឈ្នាប់ឬក៏ឈ្នាប់អញ្ចឹងឈ្នាប់ត្រូវបានចែកចេញជា2គឺឈ្នាប់ចងនិងឈ្នាប់ឃ្លាបាទអញ្ចឹងខ្ញុំសូមបកស្រាយឈ្នាប់ចងមុនឈ្នាប់ចងគឺជាពាក្យចំណងសម្រាប់សម្គាល់ទំនាក់ទំនងរវាងលបាស់និងលបាស់ឬរវាងធាតុផ្សេងៗក្នុងលបាស់បាទរឿងរ៉ាវនេះកើតឡើងយូរហើយតែខ្ញុំនៅចាំច្បាស់ណាស់តាមរយៈឧទាហរណ៍ទី1យើងឃើញថាពាក្យតែសម្រាប់ចងភ្ជាប់រឿងរ៉ាវនេះកើតឡើងយូរហើយជាមួយនឹងខ្ញុំនៅចាំច្បាស់ណាស់បាទអញ្ចឹងយើងតែនេះគឺជាឈ្នាប់ចងឧទាហរណ៍ទី2ថ្ងៃនេះខ្ញុំរៀនគណិតវិទ្យានិងភាសាខ្មែរបាទអញ្ចឹងតាមរយៈឧទាហរណ៍ទី2យើងឃើញមានពាក្យនឹងអញ្ចឹងពាក្យនឹងសម្រាប់ចងភ្ជាប់រវាងគណិតវិទ្យានិងភាសាខ្មែរបាទយើងចូលដល់ឧទាហរណ៍ទី3តើយើងនៅក្នុងថ្នាក់ឬទៅបណ្ណាល័យបាទតាមរយៈឧទាហរណ៍ទី3នេះយើងឃើញមានពាក្យឬអញ្ចឹងពាក្យឬសម្រាប់ចងភ្ជាប់តើយើងនៅក្នុងថ្នាក់និងទៅបណ្ណាល័យបាទដូច្នេះឈ្នាប់ចងគឺជាពាក្យចំណងសម្រាប់សម្គាល់ទំនាក់ទំនងរវាងលបាស់និងលបាស់ឬរវាងធាតុផ្សេងៗក្នុងលបាស់បាទឈ្នាប់ចងមានដូចជាសម្រាប់សម្គាល់ការបូកបញ្ចូលគ្នាដូចជានឹងហើយនឹងសម្រាប់សម្គាល់ការបំបែកគ្នាឬក៏ពុំនោះពុំនោះសោតបាទសម្រាប់សម្គាល់ទំនាស់តែប៉ុន្តែបើថាតើសម្គាល់នៅកម្រិតអវិជ្ជមាននេះយើងដាក់តែឬប៉ុន្តែទៅចំណុចទី2គឺយើងចូលដល់ឈ្នាប់ឃ្លាបាទតើអ្វីជាឈ្នាប់ឃ្លាឈ្នាប់ឃ្លាគឺជាពាក្យចំណងសម្រាប់សម្គាល់ទំនាក់ទំនងគ្នារវាងឃ្លានិងឃ្លាផងហើយនឹងសម្រាប់បង្កើតឃ្លារណបថែមទៀតផងឥឡូវសូមសង្កេតមើលឧទាហរណ៍របស់យើងសិនទៅឧទាហរណ៍ទី1គាត់ប្រាប់ខ្ញុំថាប្រាសាទនេះសាងមុនប្រាសាទអង្គរវត្តតាមរយៈរបស់ទី1យើងអាចចែកចេញជា2ឃ្លាដែលឃ្លាទាំងពីរភ្ជាប់គ្នាដោយថាដោយពាក្យថាគាត់ប្រាប់ខ្ញុំឃ្លាទី1ថាប្រាសាទនេះសាងមុនប្រាសាទអង្គរវត្តគឺជាឃ្លាទី2ជាឃ្លាទី2នេះមានតួនាទីដូចជាកន្សោមនាមកម្មបទនាំឲ្យពាក្យថាបង្ហាញមុខងារឃ្លារណបកម្មបទទី2ខ្ញុំមកទីនេះដើម្បីប្រាប់រឿងពិតដល់លោកជាតាមរយៈឧទាហរណ៍ទី2ពាក្យដើម្បីមានតួនាទីដូចជាថាដែរគឺវាបង្ហាញមុខងារឃ្លារណបកម្មទេសកាឧទាហរណ៍ទី3ថ្មីត្បិតតែកន្លងហួសទៅច្រើនឆ្នាំតែខ្ញុំនៅចងចាំព្រឹត្តិការណ៍ដែលកើតឡើងកាលនោះយ៉ាងច្បាស់
ប្រសិនបើលោកជុបជក់បារីនោះលោកនឹងមានសុខភាពល្អបាទតាមជារបស់ទី3និងទី4យើងឃើញថាពាក្យថ្មីត្បិតតែនឹងប្រសិនបើគេប្រើនៅខាងដើមរបស់ដើម្បីបង្ហាញពីទំនាក់ទំនងនៃឃ្លាទាំងពីរក្នុងរបស់នីមួយៗហើយក៏បង្ហាញពីមុខងារឃ្លារណបកម្មទេសកាលដែរបាទជំនួបឃ្លាមានច្រើនបាទជំនួបឃ្លាមានដូចជាជំនួបឃ្លាសម្រាប់ប្រើក្នុងឃ្លារណបកម្មបទឬគុណប្រធានដូចជាឃ្លាជំនួបឃ្លាប្រើសម្រាប់ក្នុងឃ្លារណបកម្មទេសកាលបញ្ជាក់ពីហេតុគឺមានពីព្រោះបង្ហាញពីម្ដងគឺដើម្បីនឹងលក្ខខណ្ឌបើប្រសិនបើកាលលោកកាលណាទំនាស់ទោះបីអ្វីត្បិតតែដូច្នេះមេរៀនដកស្រង់តកតជាមួយនឹងចំណងធ្នាក់និងចំណងឈ្នប់ថ្ងៃនេះសូមបញ្ចប់តែត្រឹមហ្នឹងហើយយើងចូលដល់លំហាត់ដែលត្រូវជាកិច្ចការផ្ទះសម្រាប់បងប្អូនយកទៅអនុវត្តនិងសាកល្បងធ្វើទាំងអស់គ្នាបាទលំហាត់ទី1ចូលតែងរបស់ដោយប្រើធ្នាក់ក្នុងចំពោះជាមួយពីព្រោះអំពីដោយឲ្យបានមួយរបស់ក្នុងមួយពាក្យមួយពាក្យលំហាត់ទី2ចូលតែងរបស់ដោយប្រើឈ្នប់និងប៉ុន្តែថាពីព្រោះទោះបីកាលណាប្រសិនបើឲ្យបានក្នុងមួយរបស់មួយពាក្យមួយពាក្យលំហាត់ទី3ចូលអានអត្ថបទកំក្រមរួចស្រង់ពាក្យដែលជាធ្នាក់និងឈ្នប់ខ្ញុំអានឲ្យតែម្ដងហើយបងប្អូនអរគ្នាអាចមើលក្នុងសៀវភៅរបស់យើងទំព័រទី142ទៅឃើញលំហាត់ហ្នឹងហើយការស្រូបចូលនៃផ្សែងបារីធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពកុមារជាមុខសញ្ញាងាយរងគ្រោះជាងគេទោះបីយើងមិនបានជក់បារីក៏ដោយការស្រូបចូលផ្សែងបារីអ្នកដទៃក៏មានគ្រោះថ្នាក់ដូចអ្នកជក់បារីដែរចំពោះកុមារការស្រូបចូលនៃផ្សែងបារីនេះបណ្ដាលឲ្យមានជំងឺដូចជាជំងឺផ្លូវដង្ហើមជំងឺហឺតមហារីកឈាមមហារីកខួរក្បាលផលវិបាកលើសរសៃឈាមនិងបេះដូងប៉ុន្តែប៉ុណ្ណោះវាថែមទាំងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការលូតលាស់នៃមុខងាររបស់សួតសរសៃប្រសាទនិងភាពឆ្លាតវៃទៀតផងបាទតើតើជាមួយលំហាត់នេះសូមប្រពន្ធទាំងគ្នាសាកល្បងធ្វើឲ្យភ្ញាមឲ្យខ្ញុំវិញមកខ្ញុំនឹងជួយពិនិត្យបាទចុងក្រោយនេះសូមជូនពរឲ្យបងប្អូនសិស្សានុសិស្សទាំងអស់ក៏ដូចជាអ្នកតាមដានតាមបណ្ដាញ YouTube មានសុខភាពល្អទាំងអស់គ្នានិងជោគជ័យក្នុងការសិក្សារៀនសូត្របាទសូមអរគុណ។